ផ្លូវអង្គឌួងគឺជាផ្លូវដ៏សំខាន់សម្រាប់ការធ្វើដំណើរនាសតវត្សទី19និងដើមសតវត្សទី20ពីរាជធានីឧដុង្គឆ្ពោះទៅកំពង់ផែតែមួយគត់របស់ប្រទេសកម្ពុជាគឺកំពង់ផែនៅខេត្តកំពតដែលជាខេត្តកែបសព្វថ្ងៃដែលមានប្រវែង4000សិនស្មើនឹង160គីឡូម៉ែត្រ1សិនស្មើនឹង40ម៉ែត្រដែលជាខ្នាតខ្មែរសម័យដើមកំពង់ផែព្រៃនគរត្រូវបានយួននឹងពួកបារាំងកំពុងតែច្បាំងគ្នាដែលបណ្ដាលឲ្យកប៉ាល់ខ្មែរមិនអាចធ្វើចរាចរឆ្លងកាត់តាមទន្លេមេគង្គឆ្ពោះទៅសមុទ្របានទៀតឡើយនៅគ.ស.ឆ្នាំ1851ព្រះអង្គឌួងបានបញ្ជាឲ្យកាន់ប្រជារាស្ត្រទៅកសាងផ្លូវនេះឡើងដែលបានផ្ដល់ប្រាក់កម្រៃជូនកំណែនេះផងដែរក្នុងគោលបំណងដើម្បីធ្វើដំណើរតាមផ្លូវគោកមួយនេះវិញម្ដងចំនួនផ្លូវទឹកដែលយួនរារាំងកប៉ាល់ខ្មែរមិនឲ្យចេញចូលឆ្លងកាត់តាមទន្លេមេគង្គនេះបានព្រះអង្គបានបង្កើតកំពង់ផែសមុទ្ររបស់ខ្មែរនេះនៅខាងកើតភ្នំកែបទល់មុខកោះទន្សាយសម្រាប់ផលប្រយោជន៍ពាណិជ្ជកម្មនិងទំនាក់ទំនងជាមួយនឹងអន្តរជាតិតាមសមុទ្រវិញម្ដងតាមសៀវភៅប្រវត្តិសាស្ត្រមហាបុរសខ្មែររបស់លោកអេងសុតបានរៀបរាប់ប្រាប់ថាក្រោយពីផ្លូវនេះបានកសាងរួចហើយនៃខែកដិកឆ្នាំរោងអត្តសពុទ្ធសករាជ2400ទៅនឹងគ្រិស្តសករាជឆ្នាំ1852ព្រះបាទសម្ដេចអង្គឌួងទ្រង់ត្រាស់ប្រົບនឹងសេនាបតីរដ្ឋមន្ត្រីទាំងឡាយថារាជទូតក្រុងអាណាមដែលមកឈរនៅព្រៃនគរសម្រាប់រក្សាស្ពានព្រះរាជមេត្រីនោះចេះតែមានកំណត់អាក្រក់បានកែប្រែទៅជាបច្ឆាមិត្តដោយយកស្រុកព្រៃនគរមិនឲ្យឡើងចុះមកក្រុងកម្ពុជាបានវេលានេះគួរយើងពឹងម៉ុងសេញ៉ូមីសជាសង្ឃរាជសាសនាកាតូលិកជាជនជាតិព័រទុយហ្គាល់ដែលបានមកប្រស្រ័យក្នុងក្រុងកម្ពុជាយើងយូរមកហើយដើម្បីឲ្យនាំព្រះរាជសារទៅសុំទ័ពជំនួយពីបារាំងសេះមកវាយកស្រុកព្រៃនគរមកវិញដោយសុំឲ្យបារាំងសេះជួយច្បាំងដណ្ដើមយកក្រុងព្រៃនគរមកឲ្យខ្មែរវិញនឹងបានសន្យាថានឹងជូនប្រាក់ប្រមាណជា500សែនថ្វាយទៅរាជការបារាំងសេះផងដែរម៉ុងស៊ីញ៉ូមីសក៏ទទួលតាមព្រះរាជអង្ការកំណប់លានាំយកព្រះរាជសារទៅទីក្រុងប៉ារីសថ្វាយព្រះបាទណាប៉ូឡេអុងទី3ឯព្រះបាទណាប៉ូឡេអុងក៏ទ្រង់ព្រះមេត្តាប្រោសតាមព្រះរាជសារគ្រប់ប្រការក្រោយពីបានដំណឹងថាព្រះបាទណាប៉ូឡេអុងស្ដេចទទួលព្រមរួចហើយព្រះអង្គឌួងទ្រង់បានចាត់ឲ្យអុកញ៉ារាជាសិទ្ធិកែបនិងចៅហ្វាយស្រុកពីមខេត្តគៀនយ៉ាងនៅកម្ពុជាក្រោមសព្វថ្ងៃជាមេកងនិងជាសេនាទាហានព្រមដោយសាស្ត្រាវុធបំរុងស្ដេចហើយចាត់អុកញ៉ាយមរាជមកជាអ្នកចាត់ចែងបញ្ជូនស្បៀងអាហារបំរុងចាំកងទ័ពបារាំងសេះដែលនឹងមកដល់និងអាលវេផ្ទុបគ្នាតែម្ដងលុះដល់ខែបោះឆ្នាំរោងអត្តសៈដដែលនេះព្រះចៅចោមខ្លៅក្រុងទេពមហានគរប្រាប់ឲ្យមន្ត្រីខ្ញុំរាជការសៀមឲ្យរៀបព្រះទីនាំងនាវាហើយព្រះអង្គម្ចាស់នរោត្តមដែលនៅជាភិក្ខុចេញពីក្រុងទេពមហានគរតាមផ្លូវទឹកមកដល់ខេត្តកំពតដោយមិនបានប្រាប់ព្រះអង្គឌួងបានដឹងមុនឡើយក្រោយពីសម្ដេចព្រះបាទអង្គឌួងទ្រង់ជ្រាបហើយក៏ចាត់ឲ្យមន្ត្រីសេនាបតីដែលរៀបចំប្រយុទ្ធជាមួយយួនទាំងនោះឲ្យមកទទួលព្រះភិក្ខុនរោត្តមវិញហើយក៏ដង្ហែព្រះអង្គទៅដល់រាជវាំងឧដុង្គហើយក៏ខកខានច្បាំងតែម្ដងទៅតាមអត្ថបទនៅក្នុងសៀវភៅកំណត់ហេតុរបស់រុក្ខវិទូជនជាតិបារាំងឈ្មោះលោក Henry Mohut គឺជាជនជាតិអឺរ៉ុបដ៏សំខាន់មួយរូបដែលធ្លាប់ធ្វើការឆ្លងកាត់តាមផ្លូវនេះក្នុងការធ្វើដំណើរផ្សងព្រេងស្រាវជ្រាវរុករកធម្មជាតិនិងវប្បធម៌នៅតំបន់អាស៊ីប៉ាស៊ីហ្វិកគាត់បានមកដល់ប្រទេសកម្ពុជានៅពាក់កណ្ដាលឆ្នាំ1859នៅក្នុងកំណត់ហេតុនោះលោកបានអះអាងថារូបគាត់បានជួបនឹងព្រះអង្គឌួងនៅខេត្តកំពតដោយចៃដន្យកាលនោះមិនទាន់មានខេត្តកែបនៅឡើយទេនេះគឺដែលព្រះអង្គឌួងនិងពលសេនាយាងទៅក្រសាលនៅកំពតកំណត់ហេតុនោះបានបញ្ជាក់បន្ថែមថានៅពាក់កណ្ដាលឆ្នាំ1859លោកបានចេញដំណើរពីកំពតឆ្ពោះទៅរាជធានីឧដុង្គដើម្បីចូលថ្វាយបង្គំគាល់ព្រះបាទអង្គឌួងដោយតាមដោយការសន្យារបស់គាត់ចំពោះព្រះបាទអង្គឌួងនៅគ្រាដដែលព្រះអង្គយាងមកក្រសាលនៅកំពត
និងដើម្បីសូមព្រះរាជលិខិតអនុញ្ញាតពីព្រះអង្គម្ចាស់ដើម្បីធ្វើដំណើររុករកការស្រាវជ្រាវនៅក្នុងប្រទេសកម្ពុជាផងការធ្វើដំណើរឆ្លងកាត់ផ្លូវដ៏លំបាកដោយថ្មើរជើងផងជិះរទេះគោរទេះក្របីផងនិងជិះដំរីផងលោកហុងរីមហូតត្រូវចំណាយពេលអស់ចិត្តមួយសប្តាហ៍ទើបអាចមកដល់រាជធានីឧដុង្គលោកហុងរីមហូតគាត់បានសរសេររៀបរាប់ពីការធ្វើដំណើរដ៏លំបាកមួយយ៉ាងក្បោះក្បាយលោកហុងរីមហូតនេះហើយដែលជាអ្នកបានឃើញនឹងគូររូបប្រាសាទអង្គរវត្តដោយដៃដាក់ក្នុងកំណត់ហេតុរបស់លោកនឹងក្រោយពីគាត់បានទទួលមរណភាពនៅប្រទេសឡាវត្រូវបានទស្សនាវដ្តីដ៏ល្បីល្បាញមួយនៅប្រទេសបារាំងបានចុះផ្សាយពីអត្តបទរបស់គាត់ដែលធ្វើឲ្យប្រាសាទអង្គរវត្តខ្មែរបានល្បីល្បាញនិងមានគេស្គាល់នៅតំបន់អឺរ៉ុបចាប់តាំងពីពេលនោះមកផ្លូវអង្គឌួងត្រូវបានទុកចោលនិងលែងអាចធ្វើដំណើរបានកាលពីសម័យសង្គ្រាមកាលនោះជាផ្លូវសម្បូរទៅដោយល្បាប់និងដីខ្សាច់ពិបាកសម្រាប់ឡាននិងម៉ូតូបើកបរហើយមានដោះអមសងខាងផ្លូវដោយដើមឈើធំធំនិងព្រៃឫស្សីបច្ចុប្បន្នផ្លូវបុរាណសម្រាប់ធ្វើដំណើរពីឧដុង្គទៅកំពតត្រូវធ្វើដំណើរតាមផ្លូវជាតិវិញដោយរដ្ឋាភិបាលអាណត្តិទី3និងទី4ដែលបានធ្វើឲ្យមួយភាគធំគឺធ្វើតាមតម្រាយនៃផ្លូវអង្គឌួងនេះដោយបែងចែកជា3កំណាត់ទី1ជាផ្លូវជាតិលេខ51ដែលមានប្រវែង37គីឡូម៉ែត្រជាផ្លូវប្រភេទកៅស៊ូចេញពីផ្លូវជាតិលេខ5ត្រង់ចំណុចខាងលិចវត្តទេប្រណមប្រហែល100ម៉ែត្រឆ្ពោះទៅខាងត្បូងនៅខាងកើតផ្សារឧដុង្គខេត្តកំពង់ស្ពឺផ្លូវនេះកាត់តាមផ្សារបាក់ដឹងរហូតដល់ផ្លូវជាតិលេខ4ត្រង់ចំណុចផ្សារថ្នល់ទទឹងទី2ពីផ្សារថ្នល់ទទឹងទៅត្បូងផ្លូវនេះត្រូវបដូរឈ្មោះជាផ្លូវជាតិលេខ41វិញម្ដងដែលមានប្រវែង95គីឡូម៉ែត្រជាប្រភេទផ្លូវក្រៅកៅស៊ូផងដែរគឺឆ្លងកាត់តាមស្ពានគុនគ្រូព្រមទាំងបន្តពីទីរួមស្រុកកងពិសីនិងស្រុកជុំគិរីហើយភ្ជាប់ទៅផ្លូវជាតិលេខ3ត្រង់ចំណុចឃុំល្អាងស្រុកដងតុងខេត្តកំពតទី3ផ្លូវបុរាណនេះត្រូវបន្តទៅខេត្តកែបបច្ចុប្បន្នទៀតដែលមានប្រវែង28គីឡូម៉ែត្រកាត់តាមភូមិដំណាក់លួងបន្តទៅភូមិដំណាក់ត្រាចឆ្ពោះទៅផ្សារដំណាក់ចង្អើត្រង់ចន្លោះនេះមិនទាន់មានការធ្វើផ្លូវថ្មីទេជាផ្លូវលំឬផ្លូវដីសហើយផ្លូវបុរាណក៏ត្រូវលុបបាត់ខ្លះៗដោយសារតែព្រៃដុះឬប្រជាជនយកទៅធ្វើចំការនិងកន្លែងខ្លះត្រូវបានកែប្រែដោយផ្លូវថ្មីចំនួនពលពតតែយើងក៏អាចជិះរថយន្តជាលក្ខណៈគ្រួសារតាមផ្លូវថ្មីនេះបានដែររហូតដល់ផ្សារដំណាក់ចង្អើចាប់ពីផ្សារដំណាក់ចង្អើផ្លូវនេះបន្តតាមផ្លូវក្រាលកៅស៊ូរហូតទៅដល់ខាងត្បូងផ្សារកែបដែលនោះគឺជាកំពង់ផែបុរាណនេះឯងប្រសិនបើយើងធ្វើដំណើរឆ្លងកាត់ផ្លូវនេះទៅខេត្តកំពតហើយសួរអ្នកស្រុកអ្នកភូមិអ្នកដែលនៅទីនោះអំពីផ្លូវជាតិលេខ51ឬ41ពួកគាត់មិនដឹងប៉ុន្មានទេតែបើសួរពួកគាត់ពីផ្លូវអង្គឌួងវិញពួកគាត់ស្គាល់ច្រើនហើយពួកគាត់នៅតែបន្តហៅថាផ្លូវអង្គឌួងអង្គឌួងដដែលហើយវីដេអូបន្ទាប់យើងខ្ញុំនឹងលើកយកអត្ថបទមួយដែលមានចំណងជើងថារឿងព្រាយក្បាល8សូមអរគុណ